កធ្លាប់តែស្រលាញ់ពេកប្រែផ្លាមីនជឿព្រីចិនកាយប្រែក្លាយក្រំក្រៀមបៀមតងរីងរៃអោព្យូស្គប់ឡៃណោអោព្រះអើយសូមអាណិតមេត្តាជួយស្រោចស្រង់ជីវៈកូនដែលលែងលងគឺត្រង់តែមួយអាចជួយសងគ្រូអោយកូនបានរួចរួចផុតហើយមានសេរីគឺត្រង់តែមួយជាអ្នកត្របីរូបកូនក្នុងដៃដ៏មានសេរីរងរឿងនៃត្រង
្រូង